គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តត្បូងឃ្មុំបានកិច្ចប្រជុំសាមញ្ញលើកទី12អាណត្តិទី3គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារហៅកាត់ថាកកសកខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2020មានកិច្ចប្រជុំសាមញ្ញលើកទី12អាណត្តិទី3ក្រុមអធិបតីភាពលោកជំទាវលេងសុខាសមាជិកក្រុមប្រឹក្សាខេត្តនិងជាអនុប្រធានកិត្តិយសកកសកខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីសំណាក់លោកជំទាវនីច័ន្ទធីតាអភិបាលរងខេត្តសមាជិកក្រុមប្រឹក្សាខេត្តលោកនាយករងរដ្ឋបាលសាលាខេត្តព្រមទាំងលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពអង្គការពាក់ព័ន្ធជាច្រើនរូបដោយបន្ទាប់ពីលោកស្រីថនកឹមស្រួនប្រធានមន្ទីរកិច្ចការនារីខេត្តត្បូងឃ្មុំបានឡើងអានរបាយការណ៍អនុវត្តការងារសម្រាប់ខែសីហានិងផែនការសម្រាប់ខែកញ្ញារបស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តរួចមកលោកជំទាវលេងសុខាអនុប្រធានគណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តបានមានប្រសាសន៍ថាកិច្ចប្រជុំនាពេលនេះពិតជាមានសារៈសំខាន់ណាស់ចំពោះការពិភាក្សាលើរបាយការណ៍ការងារពិសេសដើម្បីស្វែងរកនៅចំណុចខ្វះខាតដោយសមាជិកដែលចូលរួមទាំងអស់អាចលើកឡើងក្នុងអង្គប្រជុំធ្វើយ៉ាងណាកែលម្អឲ្យបានកាន់តែប្រសើរឡើងសម្រាប់ធ្វើការកែតម្រូវអក្ខរាវិរុទ្ធឃ្លងឃ្លាខ្លឹមសារនិងសំណុំពរនានាដើម្បីឆ្លងក្រុមប្រឹក្សាខេត្តអនុម័តរបាយការណ៍លោកជំទាវលេងសុខាក៏បានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះមន្ត្រីអង្គភាពនានានិងអង្គការពាក់ព័ន្ធទាំងអស់ដែលខិតខំបំពេញការងារនីពេលកន្លងមកពិសេសលោកជំទាវលោកស្រីក្នុងជួរគណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារដែលបានជួយជំរុញឲ្យការងារស្ត្រីរបស់ខេត្តត្បូងឃ្មុំសម្រេចបានលទ្ធផលយ៉ាងល្អនីពេលកន្លងមកនិងខិតខំបន្តទៅមុខឲ្យកាន់តែល្អប្រសើរធ្វើឡើងបន្ថែមទៀតលោកជំទាវលេងសុខាបន្តថាការចោះជួយតាមមូលដ្ឋានរបស់លោកជំទាវលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពពិតជាមានសារៈសំខាន់ណាស់ក្នុងការដឹងសុខទុក្ខនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋនៅពេលដែលជំងឺ COVID-19 ដែលជាជំងឺរាតត្បាតជាសកលជាពិសេសត្រូវអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃរលកទី2នៃជំងឺ COVID-19 នៅក្នុងសហគមន៍កម្ពុជាសូមជម្រាបថានៅក្នុងកិច្ចប្រជុំមានរបៀបវារៈចំនួន3លើកយកមកពិភាក្សានិងអនុម័តរួមមាន1ពិនិត្យនិងអនុម័តលើសេចក្តីព្រាងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី12អាណត្តិទី3របស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្ត2ពិនិត្យនិងអនុម័តលើសេចក្តីព្រាងរបាយការណ៍ត្រីមាសទី3ឆ្នាំ2020របស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តនិងទី3បញ្ហាផ្សេងផ្សេងក៏ដូចជាសេចក្តីជូនដំណឹងពីរបៀបវារៈកាលបរិច្ឆេទនិងទីកន្លែងសម្រាប់កិច្ចប្រជុំសាមញ្ញលើកទី13របស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តត្បូងឃ្មុំ